Please give the high respect to Mr. Gammon, the President of UFFWPU in Thailand. Mr. Burupat, the President of the Cheong Training Center. Lok Buthe, Thien Ong Kai UPF Jam Phung Phe Battambang. Adam Swan Sphie, Thien Prat Phu Dut Nong Ong Sakha Kam, Tai Mau Pi Khat Thien Min Chay, Adam Lok Chim Tiêu Sama Chim Krom Sa Khat, Adam Lok Chim Tiêu Lok Chay, Dai Chi, សមាជិកសមាជិកានៃអង្គសិក្ខាសាលានិងអាដាមនឹងទទួលលោកស្រីដែលមានវត្តមាននៅទីនេះ មុននឹងឈានដល់ការមានចំណាប់អារម្មណ៍ចម្បាតសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការ អង្គសិក្ខាកម្មរយៈពេល 2 ថ្ងៃនៅក្នុងការចូលរួមសិក្ខាសាលានេះពេលនេះអខ្ញុំបានមានចំណាប់អារម្មណ៍ជួបមកឲ្យអង្គសិក្ខាកម្មដែលជាសមាជិកក្រុមសិក្ខាដែលជាមកពីខេត្តបន្ទាយមានជ័យរយៈពេល 2 ថ្ងៃនេះយើងឃើញថាសិក្ខាសាលាបានផ្ដល់នៅចំណេះដឹងល្អៗជាពិសេសអ្វីដែលគួរឲ្យកត់សម្គាល់គឺផ្ដល់ឲ្យ អ្វីដែលយើងដឹងថាអ្វីទៅជាបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាពនៅក្នុងអង្គសិក្ខាសាលាយុទ្ធពេល 2 ក៏ចេញពីសង្កត់ភាពបុគ្គលគ្រួសារសង្គមប្រទេសនិងឈានទៅរហូតដល់ពិភពលោកមានសន្តិភាពនៅក្នុងអង្គសិក្ខាសាលាយុទ្ធពេល 2 ថ្ងៃគឺឆ្លោះបញ្ចាំងឲ្យឃើញច្បាស់ឲ្យយើងយល់ជ្រុលជ្រាបអំពីបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាពដើម្បីខ្លាយទៅជាបុគ្គលសន្តិភាពនិងគ្រួសារសន្តិភាពនៅក្នុងនោះយើងទទួលបានអង្គសិក្ខាសាលារួមមានដូចតទៅទី 1 ឲ្យយើងបានជួលជ្រាបអំពីគោលការណ៍សកលគឺជាគោលការណ៍សន្តិភាពរវាងចិត្តនិងកាយច្បាស់ណាស់បើសិនជាចិត្តនិងកាយមិនមានភាពបលឹងនឹងគ្នានោះយើងសមបញ្ជាក់ឲ្យឃើញច្បាស់ថាការដឹកនាំរវាងចិត្តនិងកាយគឺមានសារៈសំខាន់ទី 2 ត្រូវមានក្តីសម្បត្តិនិងផែនការសម្រាប់ជីវិតឲ្យបានច្បាស់លាស់នៅក្នុងនាមជាយុវជនក៏ដូចជាថ្នាក់ដឹកនាំដើម្បីឈានទៅរកភាព ជាអ្នកដឹកនាំទទួលបានអសន្តិភាពទទួលបានបុគ្គលជាគំរូយើងត្រូវមានក្តីសុបិនដូចជាអង្គការជាពិសេសជាឧទាហរណ៍ជាដើមដែលយើងឃើញអង្គការជាពិសេសមានក្តីសុបិនចាប់តាំងពីបង្កើតរហូតមកដល់ពេលនេះគឺអង្គការជាពិសេសបានទទួលបានលទ្ធផលជោគជ័យនិងផ្លាស់ប្តូរគួរឲ្យកត់សម្គាល់ទី 3 ការធ្វើអំពើល្អអាដាមនឹងទទួលលោកលោកស្រីអង្គសិក្ខាសាលាទាំងមូល នៅត្រង់ចំណុចនេះអង្គសិក្ខាសាលាបានដាស់តឿនស្មារតីអង្គសិក្ខាកម្មគឺឲ្យយើងធ្វើអំពើល្អ
ស្អាងចិត្តឲ្យមានចិត្តល្អជាពិសេសគឺការធ្វើល្អដោយមិនទៀមទីអ្វីមកវិញទី4តើមានការគិតឲ្យបានល្អចំណុចនេះគឺអង្គសិក្ខាសាលាបានបង្រៀនក៏ដូចជាមានជាសារដាស់តឿនសម្រាប់ឲ្យអង្គសិក្ខាកម្មទាំងអស់ជាពិសេសក្នុងនាមខ្ញុំជាយុវជន ហើយយើងមានការគិតឲ្យបានល្អពីព្រោះការគិតអំណាចក្នុងការគិតនេះគឺសំខាន់មានការគិតល្អការសម្រេចចិត្តល្អការធ្វើល្អនោះនឹងទទួលបានលទ្ធផលល្អចំណុចបន្ទាប់ទី5ត្រូវមានក្តីស្រឡាញ់ក្តីស្រឡាញ់នេះគឺជារឿងដែលមិនអាចកាត់ថ្លៃបានជាក្តីស្រឡាញ់មួយដែលយើងរៀនសូត្រពីអង្គការ UPF ដែលលោកបានបង្កើតព្រឹត្តិការណ៍របស់ចាស់នឹងការចងចាំនៅពេលនេះគឺកាត់ចិនក្តីស្រឡាញ់ជាពិសេសក្តីស្រឡាញ់ដែលបានកត់ត្រានៅក្នុងប្រវត្តិសាស្ត្រគឺក្តីស្រឡាញ់មកដល់អង្គសិក្ខាសាលាបានផ្ដល់ឲ្យអង្គសិក្ខាកម្មរយៈពេល 2 ថ្ងៃនេះគឺយើងទទួលបានឲ្យយល់ឲ្យកាន់តែច្បាស់អំពីក្តីស្រឡាញ់មានក្តីស្រឡាញ់មានបំណងនៅក្នុងការផ្ដល់ឲ្យយើងទាំងអស់គ្នាចងចាំនូវក្តីស្រឡាញ់របស់អង្គការ UPF មកកាន់សិក្ខាកម្មនៅពេលនេះចំណុចទី6សេចក្តីស្រឡាញ់ពិតគឺជាសេចក្តីស្រឡាញ់នៃការផ្ដល់ឲ្យដល់គ្មានលក្ខខណ្ឌគឺជាសេចក្តីស្រឡាញ់ដែលហ៊ានប្រថុយជីវិតអស់អំពីចិត្តអស់អំពីបេះដូងជាពិសេសសេចក្តីស្រឡាញ់ដែលឲ្យអ្នកជំនាញថាយើងស្រឡាញ់អ្នកជិតខាងឲ្យដូចជាខ្លួនឯងស្រឡាញ់សត្រូវស្រឡាញ់ក្តីស្រឡាញ់ដែលអង្គសិក្ខាសាលាបានផ្ដល់ឲ្យអង្គសិក្ខាកម្ម រយៈពេល2ថ្ងៃនេះអាដាមលោកជំទាវលោកលោកស្រីថ្នាក់ដឹកនាំនៃអង្គការ UPF មុននឹងបញ្ចប់ខ្ញុំបាទសូមសម្ដែងនៃការអរគុណយ៉ាងខ្លាំងលែងចំពោះអង្គការ UPF ជាពិសេសគឺនៅពាក្យស្លោកមួយដែលបានបង្ហាញជាគំរូភាពសម្រាប់នៃការចងចាំក្នុងនាមយើងជាយុវជនក៏ដូចជាអង្គសិក្ខាសាលាដែលបានចូលរួម នៅក្នុងសិក្ខាសាលាជាពេល2ថ្ងៃនេះគឺជាពាក្យមួយដែលចងចាំហ្វាដឺមូនបានបង្កើតវប្បធម៌ថ្មីដើម្បីទទួលបានការរួមរំកើតជាសន្តិភាពនេះគឺជាអ្វីដែលអង្គសិក្ខាកម្មបានទទួលរយៈពេល2ថ្ងៃដែលជាការចងចាំក្នុងនាមខ្ញុំជាសិក្ខាកម្មចំនួនមកអង្គសិក្ខាកម្មនៅពេលនេះមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងសូម អរគុណសម្រាប់អង្គការ UPF ហើយនឹងសង្ឃឹមថានឹងមានឱកាសចូលរួមជាថ្មីម្ដងទៀតជាមួយនឹងអង្គការ UPF ខ្ញុំបាទសូមប្រសិទ្ធពរជ័យនិងជូនពរថ្នាក់ដឹកនាំនៃអង្គការ UPF ឲ្យដល់លោកជំទាវលោកលោកស្រីទាំងអស់ឲ្យជួបពរទាំងឡាយប្រាំប្រការក្បីឃ្លៀងឃ្លាតសូមអរគុណ បាទសូមអរគុណច្រើនបាទឯកឧត្តមលោកវេស្ណាដែលជាសមាជិកក្រុមប្រឹក្សា